សម្ព័ន្ធភាពប្រាសាទតុបខាងលិចក្រោយពេលជួសជុលរួច We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកប្រាសាទតុបខាងលិចត្រូវបានកសាងនៅសតវត្សរ៍ទី10និងសាងសង់បន្តនៅសតវត្សរ៍ទី13ដល់សតវត្សរ៍ទី17ដោយមានខឿនដើមសង់ពីថ្មបាយក្រៀមហើយដាក់ថ្មភក់បន្ថែមពីលើមួយជាន់ទៀតរីឯតួប៉មកណ្ដាលក៏ត្រូវបានកែបន្ថែមដោយរក្សាទុកនៅចម្លាក់លម្អដូចជាផ្តែរនិងសសរដែលធ្វើពីថ្មភក់ពណ៌ផ្កាឈូកព្រមទាំងសង់តួប៉មបន្ថែមចំនួន2នៅសងខាងនៃប្រាសាទតួបន្ថែមចំនួន2នៅសងខាងនៃប្រាសាទតែប៉ុណ្ណោះតួប៉មទាំងអស់សុទ្ធតែមានចម្លាក់រូបព្រះពុទ្ធសាសនានៅត្រង់កណ្ដាលគេសង់ខឿនទ្រវែងមួយដែលតពីខឿនចាស់មកពីខាងកើតគេបានប្រទះឃើញសំណល់បលាំងព្រះធំមួយនៅឯចុងខាងលិចនៃខឿនលយថ្មីនេះព្រោះតែអាយុកាលកត្តាធម្មជាតិនិងកង្វះការថែទាំទាំងអស់និងកង្វះការថែទាំអស់រយៈពេលយូរបានធ្វើឲ្យប្រាសាទនេះរងនឹងការខូចខាតស្ទើរតែទាំងស្រុងក្រោយការចំណាយពេលជួសជុលអស់ជាច្រើនឆ្នាំក្រោយកិច្ចសហប្រតិបត្តិការរវាងអាញាធរជាតិអប្សរានិងវិទ្យាស្ថានជាតិនារាប្រទេសជប៉ុនប្រាសាទតុបខាងលិចបានចេញជារូបរាងវិញម្ដងទៀតហើយបានបង្ហាញនៅសោភ័ណភាពសម្រាប់ជាទីគោរពបូជានិងទស្សនាស្វែងយល់ពីស្ថាបត្យកម្មនៃក្បាច់ចម្លាក់បុរាណប្រាសាទដ៏ទូចមួយនេះទោះបីជាមានការជួសជុលឡើងវិញក៏ដោយក៏ប៉ុន្តែនៅតែមានភាពស្រស់ស្អាតនិងគួរជាទីចាប់អារម្មណ៍ទាំងក្នុងស្រុកនិងក្រៅស្រុកដែលទេសចរមិនគួរមើលរំលងសូមបញ្ជាក់ថាប្រាសាទតុបខាងលិចស្ថិតនៅក្នុងរាជធានីអង្គរធំឬនៅខាងលិចប្រាសាទបើធ្វើដំណើរចេញពីប្រាសាទបាយ័នស្ថិតនៅខាងឆ្វេងដៃមានចម្ងាយ700ម៉ែត្រនិងខ្លងទ្វារតាកាយខាងស្ដាំដៃមានចម្ងាយ800ម៉ែត្រ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក